ម៉ែសូត្រធម៌ចិនទៀតញោមហើយដូច្នេះជំនឿសាសនានេះប្រវត្តិនតាកើតឡើងបើតាមលើកឡើងអំបញ្ញមិញយើងលើកទី1ថាសាសនាមានតាំងពីដើមជំនឿដើមរបស់មនុស្សយើងតាំងពីពុទ្ធសាសនាមិនទាន់មានហើយយើងធ្លាប់ជឿនៅកន្លែងគោរពអរុកអរិយនតាបារមីបកែបកែដោយអាត្មាតែងតែនិយាយរៀបរាប់ខ្លះមានដូចយើងតែងហៅកន្លែងជំនឿដែលធ្លាប់ជឿប្រកែថាព្រះអង្គដងកើជំទាវតីលោកយាយម៉ៅលោកតាបចៅលោកយាយម៉ាលោកតាម៉ៅព្រះអង្គខ្មៅលោកយាយដូនពេញព្រះអង្គសកាលិញភ្នំព្រឹកទឹកវិលភ្នំដិលពេជ្រនិលពពកវិលពពាលខែចែចង់អង្គរបរិយបាក់សីចាំក្រុងអង្គជែកអង្គចอมក្រហមកអង្គពូអង្គពៀនអង្គពាន់អង្គកែវគង់កំពង់អាស័យលោកយាយព្រៃជ្រុងចុងព្រែកផ្ទោលនតាមេសពោរុងមកពោបរិយព្រៃវាពហិសួរពហិសំណសស100ព្រែកកយភ្នំកង្វារកាកោងលវាទេតាកហេទលេ4មុខភ្នំសតុបសបុកសបោសពកាលីភ្នំប្រុសភ្នំស្រីហាន់ជ័យអរិយខ្សាត់ផាត់សណ្ដាយបារាយស្វាយរៀងស្វាយជ្រុំកងជុំស្វាយតនីតាឌីជីអាវជីសែនខុនផែនខុនឆាងព្រះអង្គឈូងខ្លាំងវត្តប្រាំង7 3ឲ្យដងម៉ែជ័យព្រៃបាំងម៉ែបានបាកានស៊ីធោអង្គក្រៅតាកប៉ៅអង្គក្នុងប្រយ៉ងកោអង្គជ័យលោកយាយយ៉ាតភ្នំនៅវត្តប្រាសាទភ្នំប្រសិទ្ធដបងដែកពញាក្រែកព្រែកបកងដបងកញូងថ្មរុងហោងតាសំរោងទួលសំរែតានរាយគោកពទាយយាយទេពផ្សារក្រោម8ឆោមភ្នំបក្រាលវាលថ្មបោះទឹកផោះថ្មបាំងវាំងចាស់ស្រះតម្រៃពើងអេសីពើងបជាវកតួងខៀវដូនទាវតាស្រស់កោះញែកព្រៃចែកយាយផ្លំបាខំតាំងគោកតបោកខ្មៅកបៅជ្រុំថ្ម3ដុំភ្នំត្បែងមានជ័យម្ចាស់ព្រៃព្រឹក្សានតាចាស់ស្រុកអុកញ៉ាឃ្លាំងមឿងរុងរឿងដោយរិទ្ធវត្ថុស័ក្តិសិទ្ធិគ្រប់វត្តអារាមតាមទីទួលអាស្រមព្រៃភ្នំក្រំថ្មលំហសមុទ្រស្ទឹងបឹងទលេជួរទទេកំពង់ទេឈូងឆក់ច្រកជ្រោះច្រងច្រឡងដងអូសិតតែកន្លែងយើងធ្លាប់មានជំនឿទាំងអស់ហ្នឹងហើយមានតាំងព្រះអង្គឈូងខ្លាំងអញ្ចឹងនៅខាងបាក់ដោកអញ្ចឹងទៅហើយពោរុងម៉នៅខាងកំពង់អសីអញ្ចឹងទៅហើយលោកយាយព្រៃជ្រុងនៅខាងនោះញោមញាតពុទ្ធបរិស័ទជំនឿទាំងនេះជាប់នឹងផ្នត់គំនិតដែលមាននិទានមកដែលគេថានតាកើតពីនេះពីនោះនឹងពីដើមវាមានរឿងអញ្ចេះនតាខ្លះហ្នឹងបើយើងគិតតាមបែបពុទ្ធសាសនានតាហ្នឹងជាតួអមនុស្សមួយគឺជាភូមិទេវតាភូមិទេវតាហ្នឹងគឺនៅអ្នកលេងកាមគុណតាអ្នកលេងកាមគុណមិនទាន់សម្រេចអរហន្តសោតាអីនៅខឹងនៅស្រឡាញ់នៅស្អប់អញ្ចឹងដែរតានតាហ្នឹងវាមានរឿងនតាខ្លះចេះជួយមនុស្សនតាខ្លះវាកើតឡើងមកដោយសារមនុស្សស័ក្តិសិទ្ធិឯណានីមួយឧបមាដូចយើងហៅថានតាឃ្លាំងមឿងកើតឡើងដោយសារមេតបឃ្លាំងមឿងអញ្ចឹងទៅហាដែលចេញតស៊ូទៅឥឡូវខ្លាចជានតាឃ្លាំងមឿងហើយនៅខាងកោះកបីគេអតីតសក្រាចកោះកបីពីដើមអុកញ៉ាកលាហោមគង់ដល់ស្លាប់ទៅឥឡូវគេធ្វើអាស្រមទៅជានតាមួយទៀតអុកញ៉ាកលាហោមគង់ហើយនៅបាត់ដបងតាដបងកញុងដែលឡើងបានគ្រប់គ្រងរាជ7ឆ្នាំ7ខែ7ថ្ងៃចាញ់បារមីព្រះអង្គកិលដែលគេគប់ដែលប្របាទពញាក្រែកឬព្រហ្មកិលហោះមកទាញដបងនឹងគប់ទៅដបងនឹងគប់មិនត្រូវធ្លាក់ចូលព្រៃបាត់រមឃើញហៅតែព្រៃបាត់ដបងហ្នឹងហើយតាដបងកញុងហ្នឹងក៏ចោះចាញ់ទៅចោះទៅនៅខាងព្រះវិហារទៅនៅខាងឡាវបាត់ទៅនោះហើយហ្នឹងទៅជានតាដបងកញុងគេឆ្លាក់រូបប៉ុណ្ណានៃនោះតាដបងកញុងមួយចឹងទៅឲ្យដល់មកពោធិ៍សាត់នតាឃ្លាំងមឿងចឹងទៅឲ្យដល់មកកំពង់ឆ្នាំងយីទេផ្សារក្រោមចឹងទៅដល់មកព្រែកក្តាំនតា8ឆោមចឹងទៅហើយដល់ទៅភ្នំម្សិតមាននតាដបងដែកដែរមានអីសីសិតដូច្នេះនតាខ្លះជាប្រវត្តិរបស់អ្នកតស៊ូប្រវត្តិអ្នកតស៊ូដូចជាខេត្តតាកែវនឹងមកពីឈ្មោះតាកែវយាយកែវនឹងឯងដែលជាអ្នកចិត្តល្អដល់ស្លាប់ទៅគេគោរពបូជាតាកែវយាយកែវក៏វាទៅជាខេត្តតាកែវនឹងទៅពីព្រោះថាគាត់តែងតែធ្វើផ្ទះធំទទួលរាក់ទាក់ភ្ញៀវណាមកពីចិត្តពីឆ្ងាយអត់មានកន្លែងសម្រាកអីក៏ឲ្យមកសម្រាកកន្លែងផ្ទះគាត់ដល់ពេលគាត់នឹងមានចិត្តល្អទៅស្រាប់តែជំនាន់បារាំងហ្នឹងគេត្រូវធ្វើសាលាខេត្តហើយវាអត់មានដីធ្វើតាហ្នឹងគាត់សបោដីគាត់បកគលដីឲ្យអាណាព្យាបាលបារាំងដើម្បីយកធ្វើសាលាស្រុកសាលាខេត្តហ្នឹងគេក៏ធ្វើសាលាខេត្តហ្នឹងយកដីរបស់លោកតាកែវលោកយាយកែវហ្នឹងក៏គេដាក់ឈ្មោះគាត់ថាខេត្តតាកែវអញ្ចឹងទៅហើយអាទីក្រុងតាកែវហ្នឹងក៏ដាក់ថាទីក្រុងដូនកែវដើម្បីរំលឹកពីឈ្មោះតាកែវយាយកែវហ្នឹងអញ្ចឹងមកញោមមើលឃើញណាហានៅឯខេត្តបៃលិនពីដើមគេហៅថាភេលេងទេអាភេលេងហ្នឹង បើភេលេងសរសេរជាអក្សរបារាំងជំនាន់បារាំងកាន់កាប់ជាអាណាព្យាបាលគេទៅសេអក្សរឡាតាំងដល់អានទៅជាបៃលិនតាមពិតភេលេងព្រោះអ្នកដែលទៅរកាប់អស់កាប់ឈើទៅរត្បូងទៅបាញ់សត្វហ្នឹងវាឃើញតែងតែមានភេមកលេងកន្លែងហ្នឹងម្ល៉េះហើយគេមិនដឹងហៅថាម៉េចគេហៅភេលេងភេលេងហើយស្រាប់តែគេរើសបានដុំថ្មពណ៌ស្អាតស្អាតគេយកមកលក់យកមកបង្ហាញអ្នកឈ្មួញថៃអ្នកឈ្មួញថៃគេចង់បានគេថាណែឯងមានអាថ្មនឹងទៀតប្រភេទណាហ្នឹងឲ្យតែឃើញប្រភេទអញ្ចឹងយកមកទៀតយកមកខ្ញុំទិញហើយគេចេះតែទៅដើររកកន្លែងហ្នឹងដឹងថាកន្លែងហ្នឹងមានត្បូងដល់សរសេរអក្សរភេលេងយូរៗអានលែងត្រូវវាទៅជាបៃលិនទៅអានតាមបារាំងទៅជាបៃលិនទៅហើយអានតាមបារាំងបៃលិនសរសេរជំនាន់ដើមហ្នឹងមាននៅកើតនោះមានពីរដែរកំពង់ផែអូកែវអូកែវដល់អានយូរទៅជាអុកអែវយកអក្សរកាកនឹងមួយទៅវាទៅជាអូកែវអូអូនឹងកនឹងអុកទៅទៅនៅសល់អែវឬទេទៅអានអុកអែវទៅកោសាំងស៊ីនមកពីកោចិនសិនអញ្ចឹងទៅទៅជាកោសាំងស៊ីនហើយកន្លែងនោះបៃលិនហ្នឹងភេលេងហ្នឹងមានយាយតាម្នាក់ដែលមានរក្សាសិលដ៏ល្អឈ្មោះថាយាយយ៉ាតយាយយ៉ាតហ្នឹងគាត់អ្នករក្សាសិលដ៏ល្អប្រពៃថ្លៃថ្លាហើយរហូតដល់ជួលមនុស្សកុំឲ្យសម្លាប់សត្វណានាដែលរស់ស៊ីមុខរបរបាញ់សត្វប្រមាណគាត់ហាមគេកុំឲ្យទៅសម្លាប់សត្វនេះគាត់ជួលគេកុំឲ្យទៅសម្លាប់សត្វទីបំផុតគេគោរពបូជាស្រឡាញ់គាត់គាត់ស្លាប់ទៅកើតទៅជាណតាមួយមានបារមីប្រកែនៅភ្នំយ៉ាតនៅលើនៅបៃលិនហ្នឹងទៅហើយដល់ឲ្យយាម៉ៅពេជ្រនិលឯនេះក៏ល្បីខ្លាំងដែរយាម៉ៅពេជ្រនិលអាត្មាធ្លាប់សម្ដែងប្រវត្តិយាម៉ៅនឹងដោយពឹសស្ដានឹងមកកសែតតម្រងពឹសស្ដាពីប្រវត្តិយាម៉ៅនឹងមាន3 4រឿងយាម៉ៅនឹងមានប្រពន្ធនៃប្តីគាត់ឈ្មោះតាគ្រីទៅជំនួញជួញប្រែលក់កណាត់ទៅខាងកោះកុងហើយយាម៉ៅនឹងថានោះអ្នកនៅឯខាងតៃនិញឯនោះទេហើយកាលនឹងដល់ពេលបាត់ប្តីនឹងយូរក៏មកតាមប្តីនឹងទៅមកតាមប្តីនឹងទៅដឹងថាប្តីនឹងមានប្រពន្ធចង់ដតីទៀតទៅក៏គាត់នឹងសម្រេចចិត្តលោតពីលើទូកនឹងទាំងមានផ្ទៃពោះនឹងណាលោតពីលើផ្ទៃពោះព្រោះអាទូកកប៉ាល់ដែលគាត់កំពុងជិះនឹងវាកើងវាគឿនលែងទៅមុខវាលែងទៅមុខទៅខ្លាចស្លាប់មនុស្សមកកប៉ាល់នឹងម្ចាស់កប៉ាល់នឹងភ័យហើយចឹងទេយាយនឹងក៏គាត់សុខចិត្តអធិដ្ឋានលោតសម្លាប់ខ្លួនទៅវាមានរឿងរ៉ាវវែងឆ្ងាយចឹងទៅក៏ពេលដែលគាត់ស្លាប់ទៅក៏คล้ายទៅជាណតាមួយប៉កែនៅកន្លែងនោះឈ្មោះថាណតាលោកយាយម៉ៅនឹងអានឹងមួយរឿងទៅរឿងមួយទៀតគេថាយាយម៉ៅនឹងតក្រីបដើគ្នាដើរមកខាងលិចវត្តពេជ្រនិលនឹងស្រាប់តែជួបខ្លាក៏រត់ដេញគ្នាមកស្លាប់នៅកន្លែងនឹងចឹងទៅក៏មួយទៅហើយមួយទៀតថាយាយម៉ៅនឹងជាឈ្មោះមេតបទាំង12ដែលប៉កែរបស់ខ្មែរមានតបមួយឈ្មោះជំទាវម៉ៅនឹងក៏ប៉កែចឹងទៅអានឹងប្រវត្តិយាយម៉ៅមានវែងឆ្ងាយប៉ុន្តែវាคล้ายទៅជាយាយម៉ៅនឹងខ្លាំងប៉កែប៉ុន្តែដែលបែករឿងមកនឹងមកពីវិប៉ះចំកន្លែងអមនុស្សអញ្ចេះទេពីដើមជំនាន់ជប៉ុនកែនមនុស្សឲ្យទៅជីកកាប់ថ្មនឹងធ្វើផ្លូវលេខ4ហ្នឹងកាប់ធ្វើផ្លូវទៅវាទៅកាប់ចំមកកន្លែងគេនៅនោះហើយមនុស្សចេះតែស្លាប់ទៅកាប់ស្លាប់ទៅកាប់ស្លាប់ទៅវាអត់ដឹងមានភូមិមួយគេហៅថាភូមិមេម៉ាយអស់អាលេងប្រុសប្រុសស្លាប់អស់នៅសល់ស្រីស្រីស្លាប់ស្លាប់ស្លាប់ស្រាប់តែអត់ដឹងរឿងស្រាប់តែនិយាយម៉ៅមកចូលអាដេញនៃប្រពន្ធកូនលោកមេឃុំហ្នឹងបញ្ចុះមកចូលរូបទៅប្រាប់ថាគេមិនដឹងយើងគេមិនដឹងយើងហាយើងនៅកន្លែងហ្នឹងគេមិនដឹងគេមកកោះកាយកន្លែងយើងបានសួរនាំដឹងរឿងអញ្ចឹងទៅគេក៏គោរពបូជាគេធ្វើខ្ទមយាយម៉ៅនឹងឲ្យគេសុំខមាទោសគេគោរពឲ្យប៉កែណាស់សម័យនោះអ្នកណាធ្វើដំណើរកាត់ហ្នឹងគេគោរពណាស់គេយកលុយទៅដាក់ច្រើនដាក់លុយដាក់មាសដាក់កាក់ស្រាប់តែមានចិនមួយនៅពេញគាត់ឃើញកាក់យាយម៉ៅច្រើនទៅបបួលយាយម៉ៅលេងបៀយកបៀទៅចែកលេងពីអ្នកយាយម៉ៅម្ដងធ្វើចាញ់យាយម៉ៅហេលោកយាយឈ្នះខ្ញុំរហូតឈ្នះឈ្នះឈ្នះលើកក្រោយលេងឲ្យឈ្នះយាយម៉ៅយកលុយវិញអាដបងលេងចាញ់យាយម៉ៅដាក់លុយឲ្យយាយម៉ៅដល់ក្រោយលេងធ្វើខ្លួនឯងឈ្នះម្ដងប្រមូលលុយពីយាយម៉ៅអស់មកវិញឈឺស្លាប់រហូតដល់អ្នកគេទៅអង្វរកសុំឲ្យរស់ស៊ីមានបានគេទៅធ្វើស្រមធ្វើអាស្រមធ្វើខ្ទមឲ្យទៅទៅជាប៉កែរហូតទៅហើយបានលោកខេវរិទ្ធជាវរៈសេនីយ៍តូនៅកន្លែងហ្នឹងក៏ថែអាសាការពារឲ្យគេទិញយករូបចម្លាក់យាយម៉ៅនៅតាំងពីខាងអរិយខ្សាត់ខាងអីនេះទៅដឹកយកទៅរឿងវែងឆ្ងាយហើយពីដើមកាចដល់មកលើក្រោយអរតនីយាយម៉ៅចូលកាន់សិលយាយម៉ៅកាន់សិល8ទៅបានគាត់ស្លូតចឹងទៅអាហ្នឹងជំនឿមួយចឹងដែរវាកើតមកពីរឿងប្រភពមានជំនឿដើមរបស់មនុស្សហ្នឹងមួយដូចជាលោកយាយដូនពេញដូនពេញคล้ายពីលោកយាយពេញដែលគាត់រើសបានដើមកគីដែតមកមុខនឹងទៅមកទៅមកទៅដល់រើសបានមកអូសទាញឡើងមិនឡើងទៅមុនលោកតាវត្តលង្កាមកក៏លោកដេញទាញដឹកយកទៅខាងវត្តនៃព្រែកពាក់ព្រាត់ដឹកយកទៅខាងព្រែកពាក់ព្រាត់ហើយញោមស្គាល់ព្រែកពាក់ព្រាត់ដែរព្រែកលៀបហ្នឹងឯង ព្រែកលៀបហ្នឹងមកពីព្រះរាជាប្រសូតបុត្រនៅព្រែកលៀបហ្នឹងបានគេដូរអាព្រែកពាក់ព្រាត់ហ្នឹងហៅថាព្រែកលៀបព្រោះកន្លែងឲ្យលៀបហើយខាងអរិយខ្សាត់នៅខាងនេះហ្នឹងអរិយខ្សាត់ហ្នឹងពីដើមគេមិនហៅអរិយខ្សាត់ទេមកពីស្ដេចសូរិយោពណ៌ធ្វើវាំងនៅតំណឹងហើយស្ដេចសូរិយោពណ៌ហ្នឹងមានងារជាព្រះអរិយខ្សាត់ដល់ទៅលោកសគត់ទៅគេបូជាសពលោកនៅកន្លែងហ្នឹងហើយគេធ្វើវត្តកន្លែងមេនបូជាហ្នឹងធ្វើពហិនៅទល់សពថ្ងៃគេដាក់ថាវត្តអរិយខ្សាត់ទៅតាមឈ្មោះស្ដេចសូរិយោពណ៌កគីនឹងអូសមិនឡើងទាញយកទៅនោះបានឡើងនៅខាងវត្តព្រែកបកងក៏បានពុះដើមកគីនឹងជាពីរទៅធ្វើជាពពុទ្ធរូប4មុខនឹងពីរមួយដាក់មកវត្តភ្នំមួយដាក់នៅវត្តព្រែកបកងកសាងពីរដំណាលគ្នាបើធ្វើបុណ្យវត្តភ្នំគេធ្វើព្រែកបកងដែរព្រោះវត្តព្រែកបកងកើតដំណាលវត្តភ្នំនឹងនេះកើតជាលោកយាយដូនពេញនឹងនតាមួយដែរកន្លែងគ្រប់នៅបាត់ដបងមាននតាមួយទៀតគេហៅដូនទាវហើយយើងធ្លាប់ឮតាមលោកតាសមុទ្រថាកលាបដូនទាវដូនទាវនៅកែងខាងលិចសាលាតអនដូនទាវហ្នឹងនៅកែងកន្លែងកំពង់សបួរហ្នឹងឆ្លងទៅអូទ្រោះសួសអីហ្នឹងខាងកើតមកសាលាតអនមកខាងនេះកំពង់សបួរដូនទាវហ្នឹងគឺជាឈ្មោះមនុស្សដែរនៅខាងកំពង់ចាមហ្នឹងឈ្មោះយីទាវហ្នឹងជំនាន់កថាថនឈុំកថាថនញញនិងមេតបបដិនគ្រប់គ្រងនៅខេត្តបាត់ដំបងហ្នឹងហើយដល់កថាថនឈុំហ្នឹងចាប់យកនាងទាវហ្នឹងទៅធ្វើជាប្រពន្ធនាងទាវហ្នឹងនៅបាត់ដំបងហ្នឹងយូរនឹកស្រុកចង់មកស្រុកហើយសុំប្តីមកប្តីមិនឲ្យមកហើយដល់គេមិនឲ្យមកចេះតែពីប្រឹងតស៊ូរត់មករត់លួចជិះតាមទូកតាមស្ទឹងសង្កែបាត់ដំបងហ្នឹងដល់តែចុះមកដល់អាកែងក្បែរវត្តកែវសប្ថ្ងៃហ្នឹងកែងខាងលិចវត្តកែវហ្នឹងក៏ទាហានគេតាមតាន់គេសម្លាប់ចោលនៅតំណងទៅកើតជាយីទេពមួយខ្លាំងប្រកែជំនឿគេបន់ស្រន់ទៅក៏វាទៅជាយីទេពមួយគេហៅថាដូនទាវអញ្ចឹងទៅហើយបើនៅឯខាងកោះកុងឯនោះគេជឿទៅលើយីអាវយីសែននោះមកកន្លែងទៀតទៅញោមញាតិពុទ្ធបរិស័ទទាំងនេះហើយគឺជាប្រភពប្រវត្តិនតាដែលកើតឡើងហើយនតានេះកើតឡើងតាមរយៈមនុស្សដែលមានបារមីខ្លាំងប្រកែពីមុនប៉ុន្តែតាមពិតមួយទៀតមានពីដើមមកស្រេចគេហៅថានតាចាស់ស្រុកគឺពួកភូមិទេវតាដែលមាននៅលើដែនដីហ្នឹងហើយពួកភូមិទេវតាហ្នឹងវាមានគេហៅថាកាចមានហៅថាស្លូតណានាចេះគោរពទៅក៏ស្រឡាញ់ទៅណានារៀងឆ្លើយប្រហើនទៅក៏មិនចេះគោរពមិនចេះស្រឡាញ់ទៅក៏មិនថែអាសាដែរហើយអ្នកខ្លះក្បត់ពាក្យសច្ចៈក្បត់ពាក្យសន្យាខ្លួនឯងហ្នឹងក៏វាមានបាបចឹងដែរនៅខេត្តត្បូងឃ្មុំក៏វាមានរឿងជាប់ពាក់ព័ន្ធជាមួយនតាខេត្តត្បូងឃ្មុំហ្នឹងបានគេហៅត្បូងឃ្មុំមកពីនតាបេងហ្នឹងហើយសប្តាហ៍ថ្ងៃនៅនតាបេងនៅល្បីហ្នឹងនតាហ្នឹងចេះប្រែកាឡាជាមនុស្សណាហើយប្រែកាឡាជាមនុស្សទៅលេងទៅពិចទៅពៀជាមួយប្អូនលោកគ្រូសក្រាចវត្តហើយដល់លោកគ្រូសក្រាចដឹងថាលោកតានឹងខូចចាប់លោកតានឹងចងហើយឲ្យគេកប់រូបចម្លាក់លោកតានឹងដាំក្បាលចុះទៅក្រោមកន្លែងលោកតានឹងក៏ដោះដើមបេងគេហៅថានតាបេងហើយមានឃ្មុំមកនៅលើដើមបេងហ្នឹងឃ្មុំហ្នឹងនិយាយពីឃ្មុំធំកាចនោះកាចតណាណាដើរទៅធំក្លិនចំហាយមនុស្សហ្នឹងដេញតិចតល់តែស្លាប់ខ្យល់មកពីជើងរ៉ែតែមនុស្សដើរទៅធំក្លិនចំហាយមនុស្សដេញតិចតល់តែស្លាប់ម្លោះហើយមនុស្សយើងស្លាប់អស់ច្រើនបានចាស់គេដឹងមូលហេតុថាមកពីធំក្លិនដល់ឃ្មុំគេហាមកុំឲ្យដើរពីខាងជើងឲ្យដើរពីខាងត្បូងណាដើរពីខាងត្បូងឃ្មុំហ្នឹងបានឃ្មុំវាមិនតិចយូរយូរទៅវាជាប់ពីត្បូងឃ្មុំឥឡូវឡើងជាខេត្តត្បូងឃ្មុំហ្នឹងទៅហ្នឹងមកពីនតាដែរហាញោមញាតិពុទ្ធបរិស័ទនៅខេត្តព្រៃវែងយើងនតាដែលល្បីជាងគេប្រចាំប្រទេសកម្ពុជានតាយមេសបនកក្រើករំពើកញាប់ញ័រហ្នឹងជាក៏ជាអតីតមេតបមួយដែរនឹងคล้ายទៅជានតាមេសនៅភ្នំឈើកាច់ពុទ្ធបរិស័ទនេះនតាមួយដែលកើតឡើងមកដោយសារអ្នកដែលមានបារមីដូចជាមេតបនតាមួយជាតួអមនុស្សស្រាប់ឬមួយក៏អ្នកដែលស្លាប់ទៅនឹងហើយក៏ប៉ុន្តែអមនុស្សនឹងកាន់ថែរក្សាទៅក៏កើតទៅជាគោរពចឹងទៅតាមពិតអ្នកស្លាប់ទៅមិនមែនអង្គុយតែកើតទៅជានតាទេអ្នកខ្លះក៏ទៅកើតជាទេវតាក៏ទៅកើតជាមនុស្សហើយប៉ុន្តែយើងនៅតែគោរពបូជាទៅធ្វើឲ្យអមនុស្សនៅកន្លែងនោះគេកាន់ទៅហើយអមនុស្សខ្លះគេហៅថាប្រយ័ត្នមាត់ប្រយ័ត្នមាត់ប្រយ័ត្នកហ្នឹងអាត្មាធ្លាប់ជួបប្រទះដែងវិលខ្នាចល្មាសខ្ញុំដែលស្គាល់ខ្នាចល្មាសអត់បើថាមិនស្គាល់ខ្នាចល្មាសដូចតែមិនស្គាល់ប្រាំងអាត្មាដែរខ្នាចល្មាសនេះមានមនុស្សមួយគាត់ធ្លាប់ស្ទូងនៅអីទៅអីអូវែងហើយដល់ទៅពេលនិយាយពីឆ្លើងទៀមឆ្លើងនោះឆ្លើងហើយមនុស្សនេះខ្លាចឆ្លើងណាស់ គាត់ខ្លាចឆ្លើងនឹងមិនដឹងថាស្ទូងគេអាម៉េចអីកើតស្ទូងនៅនោះក្បែរអូវែងនោះដល់តែពេលឆ្លើងច្រើនពេកគាត់ស្ទូងមិនកើតគាត់បែរបននតាទៅអីនតាអើយជួយខ្ញុំផងនតាឲ្យជួយខ្ញុំផងហើយដល់តែជួយទៅថាធ្វើម៉េចកុំឲ្យឆ្លើងមកទៀមខ្ញុំចាំខ្ញុំថ្វាយនំអញ្ចឹងមកស្ទូងហ្នឹងគេអត់មានឆ្លើងទៀមសោះនៃគេឆ្លើងទៀមលាន់គាត់អត់មានឆ្លើងទៀមមួយទេហើយគាត់វាភ្លេចអាពាក្យដែលគាត់បែរបនហ្នឹងស្អែកឡើងទៅស្ទូងកន្លែងផ្សេងស្អាតឡើងស្ទូងកន្លែងផ្សេងថ្ងៃក្រោយមកច្រូតនៅទៅនេះផ្នែកលមាសនេះស្រាប់តែច្រូតច្រូតងើបឡើងហ្មងលោកតាមកពីណាមកលោកតាហើយក៏មានធំម្លេះគ្រាន់តែថាប៉ុណ្ណឹងហើយដួលប្រកាច់ពេញតែមួយស្រែហ្នឹងគ្មានវិណាចាប់ឈ្នះទេរត់ទៅយើងពីរបីនាក់ទៅចាប់ចាប់មិនឈ្នះតម្រាំជាងទៅចាប់យកអាកដៀវនឹងចេញកុំឲ្យមុតដល់តែយកកដៀវចេញបានស្រាប់តែឡើងអង្គុយឆ្ងក់តែហ្មងស្ដីឲ្យថាថាយកនំឲ្យអញហើយដល់អញ្ចឹងទៅចាស់ចាស់ក៏សួរថាហើយនៅឯណាអញទៅអីគ្រាន់តែថាជាងហើយក៏ចេញទៅបាត់ទៅបានមនុស្សនឹងសួរថាហើយខ្ញុំថៃគេហ่ะខ្ញុំថៃគេគេមើលខ្ញុំខ្ញុំថៃគេហើយយើងមិនជឿក៏ថាមិនបានពីព្រោះថាវាជាទំនៀមទម្លាប់របស់ស្រុកយើងវាមានអញ្ចឹងហើយខ្នាចលមាសនេះញោមញាតអ្នកធ្វើស្រែម្ដុំខ្នាចលមាសហ្នឹងតែធ្វើហើយតែមិនធ្វើពិធីសែនព្រេននតាហ្នឹងដល់តែបាត់កបីមករកឃើញតែហ្នឹងញោមហើយតែបាត់កបីបាត់គោនៅឯថ្នោតកំពុងអាស័យជីកហឹមនេះមកនៅខ្នាចលមាសហ្នឹងទាំងអស់កបីគោម្លោះហើយគួរមានជំនឿអញ្ចឹងដែរហើយខាងលោកយាយព្រែកផ្ទោលនេះមួយតែតែមនុស្សណាធ្វើអីមិនស្រួលនិយាយកែងក្អាងអីទៅនោះរត់សងប់មួយសពម៉ូតូអាត្មាហ្នឹងមកឃើញខ្លាកំពុងនឹងអង្គុយឃើញកពើក៏មានអ្នកខ្លះឃើញខ្លាហើយឃើញកពើហើយឆ្នាំមុនមានក្មេងមួយថាអញមិនជឿទេវាមានខ្លាអីនៅទៅហ្នឹងអាហ្នឹងអ្នកណាដែលគេបារមីខ្ពស់ទៅគេមិនអីទេដល់អ្នកដែលរៀងល្មមល្មមបើអ្នកតានឹងចង់លេងមានឆ្នាំមុនថាទៅហើយទៅស្រាប់តែចេញខ្លាមកមែនមានឯណាជិះម៉ូតូអូសម៉ូតូរត់ដួលឡើងក្រិចជើងក្រិចដៃអស់ជួនកាលចឹងដែរហើយកន្លែងនោះធ្លាប់មានជំនឿអ្នកដើរទូកអ្នកដើរអីក៏គេជឿតែហ៊ានតែជេរទៅពីទៅពីកន្លែងនោះខូចម៉ាស៊ីននៅទៅនោះខូចឡានខូចអីនៅទៅនោះទៅមិនរួចម្លោះហើយបានជាវាមានជំនឿប៉ុន្តែក៏ធ្លាប់មានគេជូនដែរតាញោមនៅពេលដែលយើងចេះគោរពចេះអីអញ្ចឹងទៅមានគេជូនមានគេអីជូនដំណើរយើងឲ្យអត់វិញទៅជាយើងមិនឲ្យខ្លាចហើយអាហ្នឹងបើយើងជាអ្នកកាន់ពុទ្ធសាសនាយើងបែរទៅជឿអញ្ចឹងយើងដោះស្រាយតាមវិធីណាតើវាខុសឬត្រូវថាវាអត់ខុសទេពីព្រោះវាមានទេវតាមែនមានអមនុស្សមែនវាមានភូមិទេវតាអញ្ចឹងមែនបើយើងធ្វើល្អភូមិទេវតាហ្នឹងជួយអញ្ចឹងទៅមានអ្នកខ្លះគេឧបកិច្ចអានឹងឧបកិច្ចហ្នឹងមកបែបដែរអាត្មានិទានលេងដោយរបៀបគេគេតាណាលេងណាគេនិទានមកនិយាយពីនៅកោះកុងគេដើររកទិញកបីញោមគេដើររកទិញកបីដល់តែដើររកទិញកបីអញ្ចឹងទៅគេទៅរកទិញមិនបានសោះស្រាប់តែទៅបែបប៉ុនតាមួយនៅតាមផ្លូវដូចគេជឿថាប៉កែគេថាលោកតាអើយលោកតាខ្ញុំសុំបែបប៉ុនលោកតាជួយខ្ញុំផងឲ្យទិញកបីបានចាំខ្ញុំថ្វាយកបីមួយហើយស្រាប់តែបែបប៉ុនអញ្ចឹងហើយទៅទិញបានកបីមែនខ្ញុំបានដូចចិត្តហើយដល់តែមកដល់តាក់កោអាកូនកបីនឹងមួយយកមកថ្វាយនតាហើយចងឲ្យជាប់ម្ដាយនតាហ្នឹងហើយដឹកមេកបីទៅហើយផ្ដាំនតាលោកតាខ្ញុំថាណែកូនចៅថាថ្វាយកបីលោកតាមួយឥឡូវថ្វាយមែនហើយប៉ុន្តែសូមផ្ដាំលោកតាកាន់ឲ្យជាប់ប្រយ័ត្នតែវាទាញណាតែវាទាញទៅខ្ញុំមិនដឹងទេព្រោះខ្ញុំថ្វាយហើយខ្ញុំថ្វាយហើយលោកតាកាន់ឲ្យជាប់ហើយដល់តែដឹកមេកបីយកទៅមានអាកូនមានតែនៅអីប្រហែលវារើរើទាញនតាហ្នឹងដាំដូងពីលើខ្ទមហ្នឹងមកលាក់ពីលើខ្ទមអូសរត់ទៅទៅចិត្តដល់អាមេហ្នឹងលម៉ោកលម៉ាំងមកម៉ាំងអាអ្នកដឹកកបីហ្នឹងវាថាអឺអូអញហត់អញហត់អញខ្ជិលអញពិបាកយកកបីអញយកឯងយកកបីឯងទៅវិញទៅអញយកទេអញពិបាកគ្មានអាណាមើលទេទាញអញយ៉ាងនេះយកទៅវិញទៅមិនខ្ញុំថាឲ្យកាន់ឲ្យជាប់កាន់ឲ្យជាប់មិនជឿខ្ញុំអញ្ចឹងឥឡូវឃើញដែរដល់ថាអញ្ចឹងទៅអើយកទៅវិញទៅអញលែងចង់បានទេកបីឯងយកទៅចុះស្រាយយកមកវិញមកលើកនតាដាក់លើខ្ទមវិញទៅណែវាមានអញ្ចឹងដែរណាញោមអាហ្នឹងគេឧបកិច្ចហើយកន្លែងខ្លះពីដើមអ្នកខ្លះចង់សុំដីតែនឹងធ្វើជាស្អីមួយដូចជាក្នុងវត្តចង់សុំដីធ្វើជាស្អីមួយអញ្ចឹងកន្លែងហ្នឹងនតានឹងកាចគេចង់សុំផ្ទេដីធ្វើផ្លូវធ្វើអីមានអ្នកខ្លះគេមកដាក់ផ្ញើអស់ផ្ញើអស់មួយថ្ងៃមិនបាច់មួយថ្ងៃមិនបាច់ស្ថិតអស់ទុយទុយប៉ុនរៀមដៃមានស្លឹកត្នោតខ្លះមានច្បាំងអីខ្លះនៅហ្នឹងហើយដល់ផ្ញើផ្ញើថ្ងៃក្រោយទៅដុតភ្លើងពីចងាយមកវាឆេះរៀលដល់ខ្ទមនតារត់មកជួយផលិតមិនតាន់ស្រែកនតានតាអូយអាឡើងចេញនតាទៅនៅកន្លែងផ្សេងអត់កើតទេកន្លែងហ្នឹងឆេះហើយទៅនៅកន្លែងផ្សេងនតាហ្នឹងគាត់ទៅនៅតាមកន្លែងផ្សេងណាកន្លែងហ្នឹងឆេះខ្ទេចទៅប៉ុន្តែឥឡូវគេលែងធ្វើឲ្យវិធីអស់ហ្នឹងវាហាក់ដូចជាលេងសើចផងអីផងណា គេក៏រតនាអុជធុបអុជទៀនយាងអញ្ជើញស្រួលបួនឡើងរោងថ្មីអីចឹងទៅបានជាយើងមានពិធីបុណ្យមួយគឺពិធីបុណ្យឡើងរោងឡើងរោងគឺសំដៅឡើងរោងនតាឡើងរោងបងបត់ដែលអ្នកថែអាសាការពារគ្រប់កន្លែងហើយញោមញាតប្រទេសយើងដែលកាន់ពុទ្ធសាសនាហើយប៉ុន្តែដោយសារអតិពលជាប់សាសនាព្រាហ្មណ៍សាសនានតាពីដើមហ្នឹងបានជានៅក្នុងវត្តមានខ្ទមនតាហើយវត្តខ្លះមានជាប់ពាក្យថាអង្គពាក្យតាំងពាក្យរលាំងពាក្យបាឧបមាថាវត្តអង្គគ្រៅវត្តអង្គតាសោមអង្គមេត្រីហ្នឹងសិតតែកន្លែងអតីតសាសនាព្រាហ្មណ៍ហើយក៏មានខ្ទមនតាកន្លែងគេគោរពបូជាអញ្ចឹងជាហោហែមកពោលដោយខ្លីបែបសាសនាពុទ្ធនតាគឺជាអមនុស្សជាភូមិទេវតានិយាយពីអង្គភាពនៃទេវតាអមនុស្សនឹងមានពីរអង្គភាពញោមដូចយើងខាងទាហានផ្សេងខាងកបាលផ្សឹងអញ្ចឹងហើយខាងនេះអង្គភាពមួយរបស់ប្រអិនប្រអិនចុះពីប្រអិនមកចាក់តឡោកបាលចុះពីចាក់តឡោកបាលមកពួកទេវតាទេវតាស្លូតស្លូតមាន3គឺភូមិទេវតាពួកភូមិទេវតារុក្ខទេវតាហើយនិងអាកាសទេវតានិងពួកស្លូតអង្គភាពមួយទៀតអង្គភាពយមរាជខាងយមរាជមកពីយមរាជមកយមផបាលមកពីយមបាលមកពួកព្រាយបិសាចពួកអរិយទឹកវាមានកំភន់ធូវាកំភន់ធីវាពួកអរិយទឹកដែលមានលឹងប្រប៉ិនក្អមឬពោះប្រប៉ិនពីងអង្គពួកហ្នឹងថែរក្សានៅដែនទឹកបើយើងចូលកន្លែងនោះខ្វះការគោរពវាមានអំណាចជាងយើងវាអាចធ្វើឲ្យយើងស្លាប់បានបានយើងហៅថាជើងកបហៅថាអរិយទឹកនិងពួកអមនុស្សកាចមួយបែបឈ្មោះថាកំភន់ពួកហ្នឹងពួកអរិយទឹកពួកកន្ធាប់ពោវាកន្ធាប់ពីរវកន្ធាប់ពោវាកន្ធាប់ពីវាពួកកន្ធពទេវតាពួកហ្នឹងគឺពួកជំនាញផ្ទះជំនាញទូកជំនាញអាទេសពួកហ្នឹងស្រឡាញ់ឈើនៅដើមឈើណាយើងកាប់ឈើហ្នឹងមកធ្វើផ្ទះពួកហ្នឹងមកតាមមកនៅផ្ទះហ្នឹងបានវាកើតទៅជាជំនាញផ្ទះជំនាញទូកជំនាញអាទេសពួកហ្នឹងកាចបើយើងមិនដឹងគុណម៉ែមិនដឹងគុណឪដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោរកស៊ីចេះតែខាតចុងខាតដើមចេះតែមានជំងឺលកម្មលកោះមកពីយើងមិនចេះគោរពហើយបើចេះគោរពដឹងគុណម៉ែដឹងគុណឪថ្ងៃបុណ្យថ្ងៃទៀនចេះអុជធូបអុជអីគោរពបូជាអីចឹងទៅពួកហ្នឹងថែអាសាពួកមួយទៀតអសរោវាអសរីវានិងនាគគោវានាគីវាពួកអមនុស្សដែលនៅលើដីនេះដែរប៉ុន្តែដើរតួជាយមបាលថ្ងៃខ្លះចុះទៅវាយសត្វនរកថ្ងៃខ្លះដើររកមើលមនុស្សយើងណានាធ្វើអំពើបាបល្មមដល់គ្រប់ពិន្ទុអាចយកត្រឡប់ទៅវិញបានក៏យកត្រឡប់ទៅវិញបានជាយើងឃើញមនុស្សណាធ្វើអំពើបាបធ្ងន់ច្រើនតែអាយុខ្លីមកពីវាពួកនឹងប្រមូលយកទៅវិញពួកនេះនៅលើស្រុកមនុស្សយើងនឹងដែរដើរចុះដើរឡើងហើយពួកមួយទៀតគឺពួកប្រែតគឺជាកំណើតមួយបែបនៅលើដីនេះពួកមួយទៀតពួកអសូរកាយគឺជាកំណើតប្រែតមួយបែបដែលមានរូបរាងកាយវែងខ្ពស់ចឹងទៅហើយពួកម្រិញគង់វាលគឺជាស្អីគឺជាពួកភូមិទេវតានឹងឯងដែលទេវតានៅថែរក្សាលើដីរុក្ខទេវតានៅតាមដើមឈើអាកាសទេវតានៅលើអាកាសសមុទ្រទេវតានៅក្នុងសមុទ្រអីចឹងទៅទៅតាមបឹងតាមទន្លេហ៎ហើយអីទៀតមានពួកអមនុស្សផ្សេងផ្សេងក្រៅពីនឹងយ៉ាងច្រើនទៀតទាំងនេះហើយគឺជាប្រភេទអមនុស្សហើយពួកពាក្យថាបិសាចបិសាចគឺជាប្រភេទអមនុស្សស៊ីសាច់ឆៅអមនុស្សស៊ីសាច់ឆៅយើងហៅថាបិសាចពួកហ្នឹងគឺជាពួកខ្មោចប្រែតមួយបែបដែលមានកន្លែងណាមនុស្សស្លាប់កន្លែងណាគេចោលខ្មោចស្រស់វាទៅស៊ីសាច់ឆៅហ្នឹងហើយកន្លែងហ្នឹងយើងថាខ្មោចលងសាហាវយាយណាស្លាប់តៃហោងអីអូពួកហ្នឹងលងសាហាវតាមពិតមិនមែនពួកនឹងលងអីអ្នកស្លាប់ទៅគ្នាទៅចាប់កំណើតកើតឯណាប៉ុន្តែពួកអបិសាចហ្នឹងវាមករកស៊ីសាច់ឈាមស្រស់ហ្នឹងវាខ្លាចយើងទៅរំខានវាក៏វាសំដែងរិទ្ធលងប្រឡាចយើងទៅយើងក៏ថាខ្មោចលងទៅណែហ្នឹងពួកបិសាចពួកស៊ីសាច់ឆៅមានរឿងកំណើតអមនុស្សនៅលើដីនេះយ៉ាងច្រើនទៀតប៉ុន្តែសំដែងយូរទៅទៀតខ្លាចគីឡូយាយតាប្របាក់ស្ដាប់ហើយអង្គុយហ្នឹងដូចខ្លាចក្រែងឈឺចកេះឈឺជង្គង់ហើយចឹងចង់សួរប្រគុណម្ចាស់សំដែងម្ដងកណាហើយខ្ញុំកណាបញ្ជាក់ថារឿងទេវតាដែលញោមញាតហៅមកតាមពិធីបុណ្យហ្នឹងគឺមកទេវតាមានភ្នែកទឹកតិចទឹកគេអាចទៅមួយថ្ងៃបាន10 20 100 200រោងក៏បានដែរទេវតាគេមានភ្នែកទឹកតិចទឹកហើយទេវតាមាននៅគ្រប់កន្លែងយើងហៅទេវតាព្រោះទេវតាតាមជួយថែអាសាយើងពីដើមមានស្ដេចមួយអង្គលែងឲ្យគេហៅរាប់អានទេវតាលែងឲ្យគេគោរពរាប់អានទេវតាស្រាប់តែទេវតាលែងថែអាសាមនុស្សមេឃក៏វារាំងភ្លៀងសត្វក៏ងាប់មនុស្សក៏ឈឺស្លាប់អត់មានទេវតាថែអាសាញោមមកក៏ស្រាប់តែមនុស្សស្លាប់អង្គមអង្គារហូតដល់ទេវតាជំនុំគ្នាថាងគ្នាយើងហើយមនុស្សស្លាប់ច្រើនណាស់ទៅជួយមនុស្សផងគេក៏ឲ្យទេវតាពីរអង្គចុះមកនិមិត្តទេវតាមួយធ្វើជា សត្វឆ្កែទេវតាមួយធ្វើជាមនុស្សចាស់កំពុងតែដឹកឆ្កែហ្នឹងដើរសុំទានគេសុំឲ្យតាំងពីដើមភូមិដល់ចុងភូមិសុំអត់ខ្ចីបានគេអត់ឲ្យគេលែងចេះអាណិតអាសូរគ្នាទៅហើយគេលែងចេះសង្គ្រោះគ្នាទៅហើយដូច្នេះហើយក៏សុំអត់បានអញ្ចឹងនឹកថាអមនុស្សលែងចេះធ្វើបុណ្យលែងអីចឹងបានជាវាចង្រៃហិនហោចចឹងដើរចូលទៅក្នុងវាំងទៅសុំពីស្ដេចស្ដេចក៏ឲ្យបានម្ដុំពេលដែលស្ដេចឲ្យហើយក៏សួរស្ដេចថាអ្នកស្ដេចក៏សួរថាណែលោកតាមើលទៅលោកតាដូចជាចាស់លោកតាមានដឹងដែរហេតុអីបានជាមនុស្សយើងនឹងចេះតែឈឺចេះតែស្លាប់ហើយមេឃរាំងភ្លៀងអីលែងមានសុខសប្បាយអស់ហើយចឹងលោកតាតានឹងថាខ្ញុំក៏មិនដឹងដែរក្រែងលោកព្រះអង្គលែងឲ្យគេគោរពបូជាទេវតាហើយទេដឹងអើយើងលែងឲ្យគេគោរពហើយបានលោកតានឹងថាអញ្ចឹងព្រះអង្គសាកឲ្យគេគោរពទេវតាវិញទៅក្រែងលោកទេវតាគេនៅនឹងដែរគេខឹងគេសបាបានយើងចេះតែគ្រោះថ្នាក់ចេះតែស្លាប់អញ្ចឹងបើអញ្ចឹងស្ដេចហ្នឹងក៏បញ្ជាឲ្យគេរៀបចំគោរពទេវតាហៅអញ្ជើញទេវតាវិញទៅក៏មេឃធ្លាក់ភ្លៀងមកវិញមនុស្សរស់នៅបានសុខស្រួលចេះស្រឡាញ់ចេះគោរពរាប់អានគ្នាក៏មានទំនៀមហៅទេវតាទល់សពថ្ងៃទៅម្យ៉ាងសុមនៈសាមណេរទៅភ្នំមហន្តលេប្រទេសសិរីលង្កាឡើងលើភ្នំហ្នឹងសូត្រធម៌សកេកាមេនឹងមុនគេហៅទេវតាផ្អើលពេញអាកាសចុះមកអញ្ចឹងហើយបានជាប្រសងលោកសូត្រមុនលោកចាប់សកេកាមេហៅតាមលំនាំសុមនៈសាមណេរអាចារ្យអញ្ជើញហៅទេវតាមកមុនព្រោះក្នុងកពីសត្រាសិបសោតលោកថាមុននឹងធ្វើបុណ្យអីឲ្យយើងហៅទេវតាព្រោះទេវតាគេដឹងថាម៉ែឪយើងដូនតាយើងដែលស្លាប់ទៅនឹងទៅចាប់ជាតិកន្លែងណាមានទេវតាទេអាចដឹងបានហើយទេវតាជួយថែអាសាការពារកុំឲ្យអមនុស្សកុំឲ្យរបស់កាចឧបទ្រពចូលមកបៀតបៀនយើងហើយទេវតានឹងជាអ្នករំលឹកពុទ្ធឲ្យបានត្រាស់ទេវតានឹងហើយដែលคลายមកជាអ្នកតាចាស់ស្រុកអីហ្នឹងគឺជាភូមិទេវតានៅក្នុងធម៌យ៉ាងកញ្ចារមណੰព្រះអង្គថាកុលបុត្រប្រពនៅហេតុឯណានីមួយមានមេត្តាបិតាជាអារម្មណ៍ត្រូវនឹកដល់ទេវតាទាំងឡាយមាននៅទីផ្ទះជាដើមនិងស្ដេចចក្រឡោកកបាលទាំង4សិនបានជាយើងត្រូវហៅត្រូវអញ្ជើញទេវតាតាមលំនាំនឹងប្រគុណជាអង្គម្ចាស់ឥឡូវឃើញថាអស់57នាទីហើយប្រគុណជាអង្គម្ចាស់កំពុងតកងតឹងថាមិនដឹងកាលបានសួរឯងម្ដងអានតែឯងវាត្រឡប់ទៅវិញនោះទេសតែមួយអង្គឯងព្រមសួរឯងសោះឯងកំពុងចង់ទេសផងហើយចឹងហើយសូមអធិស្ឋានប្រគុណម្ចាស់ហើយខ្ញុំកណាសួរទៀតហើយកុំតឹងរងចាំយូរពេកអីនិយាយពីបើយើងនិយាយពីទេវតាមានច្រើនព្រំទេវតាមាន6ជាន់នៅខាងលើនោះយើងហៅឆកាមាមានចាតុំតាវតឹងយាមាដោះសិទ្ធនិមានរតីប្រនិមិតវសវត្ថីសំបីរុក្ខទេវតាក៏គេមានវិមានរបស់គេអាហាររបស់គេសំបីតែទេវតានៅក្នុងឋានសួគ៌ជាន់ខ្ពស់ក៏គេមានវិមានរបស់គេហើយចោះយើងនាំគ្នាធ្វើខ្ទមនតាធ្វើខ្ទមឲ្យបងបត់ហើយអាម៉េចក្រែងគេមានវិមានដែរអាម៉េចយើងចាំបាច់ធ្វើខ្ទមតើនតាមកនៅក្នុងខ្ទមនឹងឬក៏យ៉ាងម៉េចហើយប្រវត្តិកសាងខ្ទមនតានឹងវាចេញមកតាំងពីណាមកដែរសូមរតនាប្រគុណម្ចាស់ដោះស្រាយហើយនិយាយពីផលប្រយោជន៍ផងតើអ្នកធ្វើខ្ទមនតាអ្នកគោរពរាប់អាននតានឹងវាមានផលប្រយោជន៍អីយ៉ាងណាដែរសូមរតនានិមន្តអន្តេទេរៈបងបិទព្រះមហាថេរចម្រើនមិញស្មានទៅផុតពីអ្នកតាហើយញោមឥឡូវនៅអ្នកតាដដែលវិញស្ដាប់ថ្ងៃនៅតែអ្នកតាហើយទេវតាហើយព្រះមហាថេរបងគ្រូថាថ្លៃលោកថែចាំយូរឃើញសួរអត់មានចាំទេបងគ្រូស្ដាប់ទៅចេះព្រោះទៅព្រោះទៅពីព្រោះរឿងទេវតារឿងអរិយអ្នកតានេះមិនសូវជាមានអ្នកសិក្សារៀនសូត្រទេអញ្ចឹងមានតែអង្គគ្រូដែលមានចំណេះចេះដឹងកែខាងការសិក្សាស្រាវជ្រាវហ្នឹងគឺថាដឹងទាំងអស់យកទៅតែញាតិញោមបានស្ដាប់មិញហ្នឹងសង្ឃថាអ្នកតាទូទាំងប្រទេសហើយញោមបាទសង្ឃថាអ្នកតាទូទាំងប្រទេសបងគ្រូដឹងទាំងអស់ដឹងទាំងអស់អញ្ចឹងប្រហែលជាមានខ្សែបណ្ដាញញោមណាមានតំណែងតំណងជាមួយអ្នកតាហ្នឹងច្រើនបងអញ្ចឹងឥឡូវសំណួរដែលបងគ្រូចង់សួរគឺថាតើខ្ទមឬក៏រោងអ្នកតាដែលយើងតែងតែធ្វើហ្នឹងគេធ្វើដើម្បីអីពីព្រោះដោយដែលព្រះអង្គគ្រូសម្ដែងមិញថាភូមិទេវតារុក្ខទេវតាអរិយទេវតាទេវតាសពឋានឆកាមាវចរៈសួរតាវតੰយាមាតោតិតានមានរតីដល់ឋានព្រំអីចឹងជាដើមគេមានវិមានគេមានអាហារទឹកអីរបស់គេចឹងគេមានវិមានរបស់គេយើងធ្វើរោងធ្វើខ្ទមហ្នឹងដើម្បីអីដើម្បីអីហើយមានប្រវត្តិរឿងរ៉ាវយ៉ាងដូចម្ដេចប្រវត្តិហ្នឹងខ្ញុំកណា មិនបានជាសិក្សាច្បាស់លាស់ចាក់ទៅរឿងទៅពីណាពីណីមកប៉ុន្តែឡំដឹងតែរឿងមួយថាពីរឿង